ខ្ញុំលើកឧទាហរណ៍ខ្ញុំធ្វើ project មួយក្រោយនេះខ្ញុំត្រូវការយុវជនយុវនារីក្លាហានហើយអត់ចាំបាច់មានបរិញ្ញាបត្រអត់ចាំបាច់មានប័ណ្ណពិសោធន៍ទេឲ្យតែចេះនិយាយខ្មែរឲ្យតែចេះនិយាយទូរស័ព្ទឲ្យតែចេះលេង Facebook លក្ខខណ្ឌងាយៗស្រួលទេខ្ញុំឲ្យប្រាក់ខែគាត់200ដុល្លារមកចេះទេមកចេះទេឲ្យ200ដុល្លារខ្ញុំ live តាម Facebook 4-5 នាទីមកព្រាតមកព្រាតខ្ញុំរើសបាន6នាក់7នាក់មកប្រាក់ខែគាត់200ដុល្លារម្នាក់ក្នុងមួយថ្ងៃគាត់រកលុយបានរកចំណូលបានជាមធ្យម200ដុល្លារជាមធ្យមអញ្ចឹងមួយខែក៏រកបានបានបាទ 6,000 ដកថ្ងៃឈប់4ថ្ងៃចេញគាត់សល់ 5,200 អូនឯងប្រកែកណិតជាមែនអញ្ចឹងមួយខែក៏រកចំណូលចូលបាន 5,200 ហើយខ្ញុំជូនប្រាក់ខែគាត់វិញបាន200ដុល្លារជូន500ក៏មិនទាន់អស់លុយចំណេញដែរមែនទេប៉ុន្តែខ្ញុំសួរគាត់អូនយកប្រាក់ខែឡើងជាងនឹងទៀតអត់គាត់ថាអត់ទេគ្រូយកតែ200ទេហេតុអីគាត់ថាការងារដែលខ្ញុំសម្រេចបាន performance ប៉ុណ្ណឹងមិនមែនដោយសារខ្ញុំតែម្នាក់ឯងទេមែនដោយសារខ្ញុំតែម្នាក់ឯងទេហើយបើសិនជាខ្ញុំយកលុយពេកលោកគ្រូលែងឲ្យធ្វើការខ្ញុំកុំថាឡើយលែងបានអា200វាលែងបានឱកាសដែលនៅរៀននេះហើយខ្ញុំដឹងថាគេគ្រប់គ្នាគេបងលុយច្រើនណាស់នៅពេលដែលមករៀនជាមួយលោកគ្រូហើយបើខ្ញុំធ្វើការជាមួយគ្រូខ្ញុំបានរៀនហើយខ្ញុំបាន200ទៀតនេះខ្ញុំចង់បានអីទៀតប៉ុន្តែចាំមួយឆ្នាំក្រោយចាំលោកគ្រូទៅជែកជាមួយខ្ញុំសាថ្មីបាន200ដុល្លារមួយឆ្នាំខ្ញុំបានតែ2004ទេតែបើឆ្នាំក្រោយខ្ញុំមានសមត្ថភាពខ្ញុំធ្វើការតែ2ខែទេខ្ញុំយក2400ដុល្លារមានន័យថាប្រាក់ខែខ្ញុំឆ្នាំក្រោយ1200មែនទេអញ្ចឹងខ្ញុំមានពេលវេលា12ខែដែលខ្ញុំត្រូវប្រែខ្លាយពី200ឲ្យទៅ1200ខ្ញុំត្រូវតែអភិវឌ្ឍសមត្ថភាពរបស់ខ្ញុំដែលខ្ញុំអត់ទាន់មានកាលពីឆ្នាំទៅនឹងឯងបងប្អូនផ្នត់គំនិតមនុស្សដែលរីកចម្រើនមែនទេហើយបើសិនជាយើងជាមនុស្សដែលរកបានចំណូលចូលក្នុងក្រុមហ៊ុនអញ្ចឹងឯងឥឡូវបងប្អូនគិតឆ្នាំក្រោយគ្រូបាត់គ្រូព្រមឲ្យបាត់គាត់មនុស្សហ្នឹងគ្រូមានតែប្រាប់ថាអូនឯងប្រឹងធ្វើការទៅអូនឯងប្រឹងរៀនទៅឆ្នាំក្រោយអូនឯងនឹងឡើងទៅដល់នេះមាន motivation សម្រាប់ឲ្យគាត់ហេតុដែលគាត់ត្រូវប្រឹងរៀនដើម្បីបានហ្នឹងឆ្នាំហ្នឹងអូនឯងធ្វើការមួយឆ្នាំបានលុយប៉ុណ្ណឹងថ្ងៃក្រោយអូនឯងធ្វើតែ2-3ខែបានលុយប៉ុណ្ណឹងឯងប៉ុន្តែសមត្ថភាពអូនឯងត្រូវអភិវឌ្ឍអញ្ចឹងមនុស្សគាត់មានកម្លាំងចិត្តឯងគាត់មានកម្លាំងចិត្តហើយបើគាត់ធ្វើអញ្ចឹងមែនឆ្នាំក្រោយខ្ញុំឲ្យគាត់តែ300ឯងកន្លែងផ្សេងគេឲ្យ1500ឬក៏កន្លែងផ្សេងគេឲ្យ1000សំណួរសួរតើតើគាត់ទៅអត់គាត់មិនមែនស្អប់ខ្ញុំទេតែគាត់មានគ្រួសារដែលត្រូវទទួលខុសត្រូវអញ្ចឹងគាត់ប្រកាសជាតយោអាហ្នឹងហើយពេលដែលគាត់ទៅសួរដល់ខ្ញុំបន្ទោសគាត់កើតអត់ខ្ញុំថាអីអានេះអត់កំណើតហ្មងណាកាលពីមុនគ្មានចេះហែអញខំបរៀនវាឥឡូវវាទៅបាត់មែនបុគ្គលិកនឹងអត់កំណើតទេគឺមកពីយើងជាមេនេះអត់កំណត់មែនទេហ្នឹងគ្រូនិយាយ fair អត់អញ្ចឹងគូដោះសោមួយបុគ្គលិកជាច្រើនធ្វើការមិនសូវរីកចម្រើនដោយសាររហងៃនេះគាត់យល់ថាគាត់មកធ្វើការឲ្យគេខំប្រឹងណាស់បានប្រាក់ខែតិចដល់ពេលអញ្ចឹងអត់មានទឹកចិត្តទៅរៀនទេអត់មានទឹកចិត្តទៅអភិវឌ្ឍខ្លួនឯងទេហើយគូនិយាយអស់មិនមែនគ្នាយើងទេមករៀន soft skill for gamba នេះ
បើក្រុមហ៊ុនមិនឲ្យមករៀនមិនបងលុយឲ្យមិនខ្ចីមករៀនទៀតទោះបីជាដឹងថាល្អមិនក៏ដោយមែនទេតែសុខចិត្តយកលុយទៅច្រៀងខារ៉ាអូខេមួយយប់2 300ដុល្លារក៏មានលុយដែរនេះគិតមួយជុំទេគិតមួយជុំទេអត់មានតែគិតរឿងអ្នកដែលចូលមកពេលអស់2 3000អស់10000ទេអត់ទេគិតត្រឹម2 300បានទេហើយចេះស្រាក់លុយគ្នាចូលទៀតចេះរៃអង្គាសគ្នាទៀតប៉ាកែណាប៉ាកែណាមុនចូលទៅអត់ចេះអង់គ្លេសផឹកស្វឹងហើយស្អីឡើងអង់គ្លេសនៅតែអត់ចេះដដែលតែលុយអស់ណាលុយអស់ហើយតែគ្រូនិយាយអញ្ចឹងមិនមានន័យថាគ្រូអត់ចូលការ៉ាអូខេណាគ្រូអត់ចូលតែ KTV ទេបាទព្រោះ KTV អសរកាត់មកពីពាក្យថាគង់តែវិនិច្ឆ័យគង់តែវិនិច្ឆ័យតែបើការ៉ាអូខេគ្រូចូលធម្មតាហើយសួរថាអីបើគ្រូចូលអញ្ចឹងហើយគ្រូចេះដើរទៅកំសាន្តដែរចុំមិនមកឲ្យពួកខ្ញុំទៅចុះបើយើងសល់លុយចាយមិនអស់ហើយយើងទៅទៅយើងចេះច្រើនហើយយើងអត់មានត្រូវការទៅរៀនសូត្រទៅចំណាយអីទេទេយើងសល់ហើយយើងទៅទៅដើម្បីជួយដោះស្រាយគោលនយោបាយជាតិដែរអានោះពាក្យគេថាណាបាទទៅជួយបន្តសរសៃឈាមសេដ្ឋកិច្ចនេះទៅសើចេះនិយាយពាក្យលុយលុយណាបាទប៉ុន្តែគ្រូចង់ផ្ដាំចេះបើយើងទៅតែរលុយបានតិចតួចហើយដោយយើងប្រើកម្លាំងភាកច្រើនកម្លាំងហុកហើយជំនាញតសែទេរលុយបានប៉ុណ្ណឹងហ្នឹងថ្ងៃបាទហើយហ៊ានតអត់ធ្វើការតមួយខែមិនស្រួលដាច់ហើយអត់តមួយខែម៉ែផ្សាយលុយមកហើយបងប្អូនទី1យើងអាយុប៉ុណ្ណឹងហើយឈប់ចាយលុយម៉ែអើទៀតទៅតោះណាក្នុងមួយឈោមឯណាក៏ដោយគុំទៅឲ្យម៉ែឪផ្ញើលុយមកឲ្យចាយទៀតអ្នកខ្លះនៅផ្ញើទៅទី2លុយដែលរកបានគុំអាលយកទៅខ្ជះខ្ជាយលើការផឹកស៊ីគុំអាលយកទៅខ្ជះខ្ជាយលើលបែងគុំយកទៅខ្ជះខ្ជាយទៅលើរឿងសម្ភារៈនិយមអត់តន់ចំណេញទេអត់តន់ចំណេញទេប៉ុន្តែគ្រូនិយាយហ្នឹងលើកលែងតិចតួចដោយអ្នកខ្លះបងប្អូនខ្លះគាត់ធ្វើខាង sell អញ្ចឹងគាត់ទៅលេង uniform ខ្លះទៅលេងកអាវខ្លះទៅលេងសម្ភារៈខ្លះអាហ្នឹងអត់អីទេអូនល្មមល្មមប៉ុន្តែអ្នកខ្លះអត់ត្រូវការពាក់ព័ន្ធនឹងអាហ្នឹងប៉ុន្តែបែរជាគាត់ទៅបោងអានោះពេកអាហ្នឹងគ្រូអត់ recommend ទេរបៀបចាយបែបនេះគឺចាយឲ្យក្រអាមិនទៅដែលហៅថា good people attractive people គឺទី1ឲ្យយើងបដោតយើងមកធ្វើការរងៃអាការងារហ្នឹងគឺជាមុខរបររបស់ខ្លួនឯងកុំចាត់ទុកថាការងារដែលយើងធ្វើគឺយើងមកធ្វើការឲ្យក្រុមហ៊ុនគឺជាមុខរបររបស់យើងដែលយើងយកសេវាកម្មយើងមកលក់ហើយយើងលក់សេវាកម្មហ្នឹងយើងបានកម្រៃតាមដែលយើងបានរងៃហ្នឹងឯងបើយើងឆ្លាតយើងពន្លឿនការអភិវឌ្ឍខ្លួនយើងជាបន្តបន្ទាប់រៀនពីការងារដែលយើងធ្វើស៊ីនៀររបស់យើងមេនេเจอร์របស់យើងយើងរៀនដោយមិនបាច់អស់លុយបងប្អូនប្រឹងរៀនទី2ម៉ោងតនេថ្ងៃអាទិត្យមានសិក្ខាសាលាមានអីផ្លែកផ្លែកល្អល្អត្រូវហ៊ានវិនិយោគពេលវេលាខ្លួនឯងទៅចូលរួមកុំធ្វើង្កែបក្នុងដងចេះតដែលតដែលធ្វើតដែលតដែលបានតែប្រាក់ខែតដែលតដែលទេបានទេតែបើយើងចេះអីថ្មីគេនិយាយបានតែ1 2យើងនិយាយ1 2 3 4 5 6 7 8 9 10យើងមានកំណត់សម្បូរបែបជាងអ្នកដទៃយើងផ្លេចខ្លួនអត់មួយទៀតរៀនហើយទៅវិញយកអ្វីដែលយើងចេះហ្នឹងទៅអនុវត្តនៅកន្លែងក្រុមហ៊ុនឲ្យក្រុមហ៊ុនមើលឃើញតែយើងមករៀនហ្នឹងវាមានអីប្លែកមែនទេពីមុនធ្លាប់និយាយដើមមេឥឡូវឈប់និយាយទៅគ្មានអីចំណេញទេមែនទេពីមុនតនេស៊ីត្រាវនាំគ្នាទៅបុកគ្រឿងការីឥឡូវឈប់បុកខ្លួនឯងហើយឈប់ឲ្យអ្នកដតីបុកគ្រឿងការីទៅបានអត់ពីមុនមិនសូវឲ្យញឹមប៉ុន្តែឲ្យញឹមឲ្យបានច្រើនជាងបន្តិចគ្រូមើលឃើញស្ទើរនេះមុខស្អាត
បាទតាកទាញប៉ុន្តែបើញញឹមថែមតែបន្តិចទៀតគឺរឹតតែស្អាតរឹតតែស្រស់